បាទសួស្តីអ្នកទាំងអស់គ្នាវិលមកជួបជាមួយខ្ញុំបាទម្ដងទៀតហើយប្រូថ្ងៃនេះខ្ញុំមានរបស់ថ្មីចង់ unboxing មកបង្ហាញជូនអ្នកទាំងអស់គ្នាអំពីទស្សនាថ្ងៃនេះតែរបស់ថ្មីថ្ងៃនេះដែលខ្ញុំចង់ unbox ទៅឲ្យអ្នកទាំងអស់គ្នាហ្នឹងគឺជាប្រភេទ electronic ដែលយើងប្រើជាមួយនឹង computer ឥឡូវកុំឲ្យរងចាំយូរថារបស់នេះជាអ្វីតោះទៅមើលគឺអ្នកទាំងអស់គ្នា Let's go នេះណែបាទនេះគឺជាប្រភេទ gaming mouse របស់ក្រុមហ៊ុន Fantech បាទជាប្រភេទ mouse gaming DPI រហូតទៅដល់ 4800 DPI ហើយចំនួនចុចរបស់ mouse នេះរហូតទៅដល់10 million click 10 million click វាច្រើនណាស់អញ្ចឹងរូបរាង mouse នេះវាតែមានភ្លើង RGB រំលេចនៅខាងនេះសងខាងហើយខាងមុខគឺវាជាម៉ានេះបាទហើយ model ម៉ៅនេះគឺជា model Macro Pro Gaming Mouse X4 Titan បាទនេះគឺជាប្រភេទ DPI របស់វាបាទពី200ទៅដល់4800 DPI អញ្ចឹងបើខាត់ទេយូរយើងទៅមើលរូបរាងក្នុងប្រអប់ហ្នឹងតើម៉ៅហ្នឹងគឺមានរូបរាងស្អាតប៉ុណ្ណាចឹងទៅមើល Let's go បាទនេះគឺជាប្រភេទម៉ៅហ្នឹងដែលខ្ញុំរៀបរាប់ខាងដើមហ្នឹងគឺប្រភេទវាគឺ DPI រហូតដល់4800 7 ប៊ូតុង7 ប៊ូតុងចឹងនេះវាជាជាមួយនឹង program នេះជា program នេះខាងក្រោយនេះបាទនេះជា program វាតែយើងអាចព្យាម៉ៅហ្នឹងសេរីក្នុងអីតាមហ្នឹងទៅជា description របស់វាដែលវាប្រៀបធៀបពីប្រភេទម៉ៅហ្នឹងជា optical DPI 4800 10 million click មួយប្រវែងស្ដែងវាគឺ 1.8 ម៉ែត្រAmpere ជាមួយនឹង Turning 30 កុំឲ្យខាត់ទេយូរខ្ញុំបើកអស់បានជាប្រភេទម៉ៅពណ៌វាគឺខ្ញុំជ្រើសរើសយកពណ៌សអ្នកមកពីរឿងថ្ងៃនេះហើយជាអបវាទីតហ្នឹងគឺយើងដូចជាបាទមកតែគឺយើងបើកខាងក្នុងបានក្នុងប្រអប់នេះគឺមានតែម៉ៅប៉ុណ្ណឹងទេជាមួយនឹងរូបរាងវានៅខាងក្រោមមកគឺដាក់ Fantech X4 Titan Macro Pro Gaming បាទហើយនេះជារូបរាងវាមានប៊ូតុងចំនួន7អញ្ចឹងយើងមកបងប្អូនគ្នាគឺ1 2 3 4 5 6 7 អញ្ចឹងវាមាន7ប៊ូតុងតែនេះប៊ូតុង back forward ប៊ូតុង click ប៊ូតុង right click ចឹង pro អានេះ DPI selection បាទមួយ cable របស់វាអូខេចាប់អូខេឥឡូវខ្ញុំដោតម៉ៅចូលក្នុង USB គឺវាប្រភេទ USB 2.0 ក្នុងដៃរបស់ខ្ញុំអញ្ចឹងបាទនេះតែគឺជារូបរាងលើរបស់វានេះជា load ភ្លើង RGB ប្រកប RGB បាទលើFantech ដែល load ជាភ្លើង random RGB ដូចគ្នាបាទ
បាទវីដេអូថ្ងៃនេះសម្រាប់ការ review ប្រភេទ mouse Fantech model X4 Titan របស់ក្រុមហ៊ុន Fantech គឺមានតែប៉ុណ្្នឹងទេសង្ឃឹមអ្នកទាំងអស់គ្នាពេញចិត្តនៅវីដេអូនេះកុំភ្លេចជួយ Subscribe នៅ YouTube Channel របស់ខ្ញុំអ្នកមួយទៅដើម្បីទទួលបាននៅវីដេអូថ្មីៗពីខ្ញុំធ្វើជារៀងរាល់ថ្ងៃបាទអញ្ចឹងរបស់ unboxing នៅមានជាច្រើនទៀតរងចាំ unbox នៅថ្ងៃបន្ទាប់អញ្ចឹងអ្នកទាំងអស់គ្នាកុំភ្លេចជួយ Subscribe នៅ YouTube Channel របស់ខ្ញុំអ្នកមួយទៅហើយបើក notification ដើម្បីទទួលបាននៅដំណឹងថ្មីៗឬក៏របស់ថ្មីវីដេអូថ្មីដែលខ្ញុំចង់បង្ហាញទៅអ្នកទាំងអស់គ្នាគឺអ្នកទាំងអស់គ្នាអាចទទួលបានភ្លាមៗតែម្ដងបាទអញ្ចឹងថ្ងៃហ្នឹងគឺខ្ញុំមានតែប៉ុណ្្នឹងទេអរគុណអ្នកទាំងអស់គ្នាសម្រាប់ការទស្សនាបាទ